Bà khi mà zoom group nâng chụp đẹp số bong bóng prey mình đã tam đang snap nâng tu sna từng học ní zoom xóa cũng chụp bộ cover từ lọc mà can channel Leapheng Tutorials sai thêm mấy bà chẳngនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបន្តការសិក្សារបស់យើងនៅក្នុងកម្មវិធី Microsoft Office Word 2019 បន្តទៀតដែលជាមេរៀនទី5បាទ7ហើយភាគ2បាទឬក៏អាចថាភាគ B ចុះពាក្យណាដោយសារតែ lesson 7នេះយើងអត់ទាន់ចប់ទេបាទអញ្ចឹងយើងមាន2ភាគអញ្ចឹងណាអញ្ចឹងខ្ញុំប្របែកជា2ទៅដោយសារតែវាអត់ទាន់ចប់ណាអូខេអញ្ចឹងបើសិនជាបងប្អូនដែលមិនទាន់បានបាទសិក្សានៅភាគមុនអាចចូលទៅទស្សនាភាគមុនបានខ្ញុំនឹងដាក់នៅខាងចុងវីដេអូឲ្យណាអូខេអញ្ចឹងការភាគមុនគឺបងប្អូនបានសិក្សារួចមកហើយតើតើជាមួយនឹងបាទ superscript ហើយនិង subscript ណាឥឡូវយើងចូលដល់បន្តទៀតណាគេដាក់ថា text effect អញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចផ្លាស់ប្ដូរ style អក្សរយើងបាទ mode style អក្សររបស់យើងឧទាហរណ៍ខ្ញុំចង់បាន Leapheng Tutorial នេះចឹងក្បាច់ស្អាតមានពណ៌ស្អាតអីអាចប្រើប្រាស់ style បាននៅខាងហ្នឹងយើងចុចសញ្ញាព្រួយនេះមកចុចសញ្ញាព្រួយចុះក្រោមហ្នឹងទៅបងប្អូននឹងឃើញមាននេះណាបាទយើងអាចមានអក្សរធម្មតាបាទ black ពណ៌ខ្មៅធម្មតាហើយមានពណ៌មាន style ឃើញគាត់ដាក់មកលើវាសូឲ្យយើងវាប្រែប្រួលឲ្យយើងឃើញទេបាទបើសិនជាបងប្អូនចង់បាន mode ទេបាទយក mode ហ្នឹងអញ្ចឹងចុចលើហ្នឹងទៅគឺវានឹងផ្លាស់ប្ដូរ mode ឲ្យយើងណាឧទាហរណ៍យើងចង់បាន mode អានេះយើង select ត្រឹមនេះទៅចង់បាន mode ត្រឹម Leapheng ហ្នឹងបងប្អូនដូរទៅ select ត្រឹមប៉ុណ្ណឹងមកដូរ mode ចេះហ្នឹងទៅអញ្ចឹងអ្វីក៏ដោយបើសិនជាយើង select ត្រឹមណាគឺវាដូរប៉ុណ្ណឹងណាបងប្អូនកុំច្រឡំថាហេតុអីបាទខ្ញុំអាចផ្លាស់ប្ដូរវាឈ្មោះដូចគ្នាប៉ុន្តែ mode ផ្សេងគ្នាបាន mode អក្សរផ្សេងគ្នាបានដោយសារតែយើង select ណាអញ្ចឹងបងប្អូន select យកប៉ុណ្ណាគឺវីដេអូផ្លាស់ប្ដូរយើងប៉ុណ្ណឹងណាបាទអញ្ចឹងត្រង់ហ្នឹងគឺយើងដូរបាទគេហៅថា mode អក្សររបស់យើងណាពណ៌អក្សរ highlight ពណ៌អក្សរយើងឲ្យមានភាពស្រស់ស្អាតជាងមុនណាអូខេអញ្ចឹងបន្តមកទៀតខ្ញុំចង់បង្ហាញទៀតនៅក្នុងហ្នឹងក៏អាចមានដែរខ្ញុំ select លើ Leapheng នេះខ្ញុំបដូរធំ Leapheng ចុចសញ្ញាព្រួយបន្តទៀតវាមាន outline បាទ outline ហ្នឹងអាពណ៌ឥឡូវខ្ញុំសុំទាញប៉ុណ្ណេះយកទៅដាក់ខាងចុងនេះសិនណាបាទខ្ញុំ select ប៉ុណ្ណេះអញ្ចឹងពេលដែលយើងចុចសញ្ញាព្រួយនឹងចុះក្រោមវាមាន outline អញ្ចឹងបងប្អូនឃើញ outline ហ្នឹងគេសំដៅទៅលើអ្វី outline ហ្នឹងគឺអាពណ៌ខាងក្រោយនេះពណ៌គៀនហ្នឹងណាបាទគៀននេះយើងចង់បដូរពណ៌ហ្នឹងដាក់ពណ៌ឲ្យគេអញ្ចឹងដាក់ពណ៌ក្រហមពណ៌លឿងឃើញទេoutline អាពណ៌ដែលនៅសុំនៅជុំវិញណាបងប្អូនឃើញទេយើងចង់បាន mode អញ្ចឹងទៀតយើងដូរខ្លួនឯងទៅចង់បានក្រហមជុំវិញដាក់ក្រហមអញ្ចឹងទៅបាទចង់បានលឿងទៀតដាក់លឿងអញ្ចឹងទៅណាអាហ្នឹងអញ្ចឹងគឺអញ្ចឹងឯងគេហៅ outline ណាគឺពណ៌ដែលនៅខាងក្រៅអក្សររបស់យើងណាខ្ញុំអត់ដឹងថានិយាយមិនឲ្យបងប្អូនយល់ប៉ុន្តែបងប្អូនអាចមើលបានណាមើលពីការផ្លាស់ប្ដូរទម្រង់រូបរាងរបស់វានេះណាឃើញវាពណ៌វាមានពណ៌តាមពិតពណ៌អក្សររបស់យើងពណ៌ខៅប៉ុន្តែបន្ទាត់ពណ៌ជុំវិញសុំជុំវិញអក្សរហ្នឹងគឺវាពណ៌លឿងណាឃើញទេបងប្អូនឃើញទេណាបាទឥឡូវខ្ញុំដាក់ពណ៌លឿងចុះណាអូខេឬក៏បងប្អូនអាចមើលទៀតណាវាមាននៅក្នុងហ្នឹងវាមានទៀតមាន no outline បើសិនជាយើងអត់ចង់ដាក់ពណ៌ outline ហ្នឹងទេយើងអាចដាក់ no ទៅវាដោះវិញឃើញបងប្អូនឃើញទេខ្ញុំគ្រាន់ដាក់មកលើ no outline វាដោះវិញតែខ្ញុំដាក់លើពណ៌វាលោតពណ៌ទៅតាមអ្វីដែលយើងផ្លាស់ប្ដូរឃើញទេអញ្ចឹងបងប្អូនតន់ត្រង់ហ្នឹងណាហើយកន្លែងនេះយើងអាចរើសពណ៌ផ្សេងពីនឹងបានណាវាមានពណ៌ច្រើនជាងនឹងទៀតបងប្អូនអាចចង់បងប្អូនចង់រើសពណ៌ផ្សេងពីនឹងអាចរើសបាននេះណាវាមានពណ៌ផ្សេងពីនឹងហើយយើងអាច custom ដោយវាយលេខលេខបាទលេខអក្សរលេខកូដបញ្ជាក់ពណ៌នឹងបានទៀតណាវាមានពណ៌ RGB និង HSL ណាទូទៅគេប្រើ RGB ណាបាទមាន red មាន green ហើយនិង blue ណាបាទអញ្ចឹងយើងអាចបដូរលេខកូដវាបានណាកន្លែងហ្នឹងតែទូទៅគេយក standard នេះបើសិនចង់បានពណ៌នេះយើង select ពណ៌ហ្នឹងចុច OK ទៅវាដូរពណ៌ហ្នឹងណាឃើញទេតែពណ៌ហ្នឹងវាអត់ស្អាតទេណាបងប្អូនអាចដូរទៅតាមតម្រូវការបងប្អូនបានណាអញ្ចឹងខ្ញុំអាចដូរយក outline យកពណ៌លឿងចុះវាច្បាស់បន្តិចណារឿងស្អាតបន្តមកទៀតយើងចូលដល់បាទ shadow ហ្នឹងគឺអ្វីពេលដែលយើងដូរយើងគ្រាន់តែ shadow ហ្នឹងបើយើងនិយាយចំទៅស្មោលបាទស្មោលនៃអក្សររបស់យើងហ្នឹងបងប្អូនអាចមើលឃើញនេះស្មោលវានេះស្មោលអាពណ៌រៀងទឹកសមុទ្រហ្នឹង
ចឹងយើងអាចបដូរ mode style វាបានយើងចង់ឲ្យវាពណ៌បាទស្រមោលនឹងប្រឆិតទៅខាងណាណានេះឥឡូវឧទាហរណ៍ខ្ញុំចង់បានស្រមោលបែបនេះណានេះវាចាំងពីក្រោមវិញណាវាចាំងបងប្អូនឃើញស្រមោលវាចាំងពីក្រោមហ៎ពេលដែលខ្ញុំដាក់មកលើអញ្ចេះឃើញវាដូរស្រមោលទេបងប្អូនឃើញស្រមោលនេះស្រមោលនេះឥឡូវខ្ញុំសុំចុចលើវាមួយចុះដើម្បីបង្ហាញខ្ញុំចុចអានេះណាបងប្អូនឃើញស្រមោលនេះស្រមោលវាស្រមោលអញ្ចឹងបើសិនជាបងប្អូនចង់បានស្រមោលបែបណាយើងរើសទៅតាមហ្នឹងណាបាទបងប្អូនគ្រាន់តែដាក់ម៉ៅនៅលើស្រមោលហ្នឹងទៅវានឹងប្រាប់ហើយវានឹងបង្ហាញស្រមោលនោះឃើញបងប្អូនឃើញខ្មៅស្រមោលនៃអក្សរប៉ុណ្្នឹងឯងបាទអញ្ចឹងទូទៅគេយកអានេះណាអានេះបាទ button right មានន័យថាវានៅពីក្រោមខាងស្ដាំស្រមោលហ្នឹងវាចាំងពីក្រោមនៅខាងស្ដាំណាបើនេះវាអីគេបាទអានេះខាងក្រោមស្រមោលវាចាំងនៅខាងក្រោមវិញបងប្អូនឃើញចាំងខាងក្រោមអក្សរណាបងប្អូនមើលឃើញនេះខាងក្រោមនេះណាអូខេឥឡូវណាអញ្ចឹងអាហ្នឹងគឺសម្រាប់ថាបងប្អូនតន់អញ្ចឹងយើងអាចផ្លាស់ប្ដូរបានកន្លែងហ្នឹងណាយើងទៅតាមតម្រូវការរបស់យើងទៅបាទតាក់ទងស្រមោលវាមានច្រើននេះណាអញ្ចឹងចង់បានមួយណាយកមួយហ្នឹងទៅបន្ទាប់មកទៀតអានេះគេថា relation ហ្នឹងគឺវាប្រៀបដូចស្រមោលដែរប៉ុន្តែចាំងបច្រាស់ស្រមោលហ្នឹងវាលក្ខណៈចាំងបច្រាស់ពីក្រោមមកវិញនៅថាចាំងពីលើទឹកណាបងប្អូនធ្លាប់ឆ្លោះកញ្ចក់បាទឬក៏បងប្អូនអាចធ្លាប់មើលរូបខ្លួនឯងនៅក្នុងទឹកបាទចាំងទឹកហ្នឹងយើងមើលឃើញវាចាំងផ្លាតមកយើងវិញណាបាទឃើញរូបយើងនៅក្នុងទឹកក៏មានរូបនៅក្នុងកញ្ចក់ក៏មានដែរនេះដូចយើងមើលនៅក្នុងកញ្ចក់អញ្ចឹងណាបាទអានេះហៅចំណាំងផ្លាតអីចឹងណាបាទអញ្ចឹងបងប្អូនអាចរើសបានណាទៅតាមតម្រូវការបងប្អូនចង់បានវាច្បាស់ខ្លាំងក៏ដាក់ទៅបើថាមិនចង់បានទេបាច់ដាក់ទេណាបើចង់បានក៏ដាក់ទៅណាវាមានតាមប្រភេទវានេះណាបាទអូខេអញ្ចឹងសង្ឃឹមថាតន់ត្រង់ហ្នឹងអញ្ចឹងខ្ញុំអត់ដាក់ទេឥឡូវខ្ញុំដាក់ចោះដើម្បីបងប្អូនយល់ណាបាទបន្ទាប់មកទៀតវាមានបាទ grow នេះគឺពណ៌នេះពណ៌សុំជុំវិញហ្នឹងបាទពេលដែលខ្ញុំដាក់មកលើវាបងប្អូនឃើញនេះណាឧទាហរណ៍ខ្ញុំចង់បានអានេះឃើញបងប្អូនឃើញពណ៌រៀងរំលេចស្មៅវាជុំហ៎បាទជុំវិញហ្នឹងគឺពណ៌ហ្នឹងណាឃើញហ៎ណាអញ្ចឹងបងប្អូនអាចរចនាទៅតាមហ្នឹងបានណាបាទតម្រូវការខ្លួនឯងចង់បានបែបណាយកបែបហ្នឹងទៅឬក៏បងប្អូនចុចកន្លែង more នេះដើម្បីមើល color ផ្សេងនឹងពីហ្នឹងទៀតនេះណាបងប្អូនអាចរើស color ផ្សេងពីហ្នឹងបាននេះគាត់ដាក់ម៉ៅលើ more ground color ហ្នឹងទៅបាទបងប្អូននឹងឃើញ ground color ហ្នឹងណានេះឃើញទេចង់បានលឿងដាក់លឿងចង់បានអីគេចង់បាននឹងខៀវដាក់ខៀវណាឃើញទេឬក៏ចង់បានរបស់គេដែលដាក់ឲ្យយើងស្រេចខាងលើនេះក៏បានដែរណាអូខេឧទាហរណ៍ខ្ញុំចង់បានពណ៌នេះមួយរឿងម៉ូតអញ្ចឹងប៉ុន្តែអត់ចង់បានពណ៌ខៀវជុំវិញទេខ្ញុំអាចរើសបានណារើសបានពណ៌នេះណាអូខេហើយកន្លែងអានេះកន្លែង option វាយើងចង់មាន option ជំរើសអីផ្សេងទៀតក៏ដាក់ទៅប៉ុន្តែទូទៅគេមិនសូវជំរើសនៅលើ option ហ្នឹងទេណាយើង option ហ្នឹងយើងជំរើសយើងធ្វើខ្លួនឯងណាវាប្រៀបដូច custom អញ្ចឹងយើងកំណត់ឲ្យខ្លួនឯងណាអូខេអញ្ចឹងបងប្អូនអាចកំណត់ខ្លួនឯងបានសេរីវាមិនសាយវាបានប៉ុណ្ណានេះសាយវាបាទ trend បាទ trend ស្អីគេនេះអានថាម៉េចទេបាទអធិស្ឋានផងព្រោះដោយសារខ្ញុំមិនសូវចេះភាសាបច្ចេកអង់គ្លេសប្រហែលទេបើសិនជាអានខុសអីអធិស្ឋានផងណាបាទអានេះគេ transparency អញ្ចឹងបាទ transparency អញ្ចឹងបាទហ្នឹងជាស្អីបើសិនជាអានខុសអញ្ចឹងកន្លែងហ្នឹងបងប្អូនអាចធ្វើបាននេះឃើញស្មៅរៀងព្រិលណាកន្លែងហ្នឹងណាអូខេពេលដែលយើងចុចទៅឃើញរឿងព្រិលទៅឧទាហរណ៍យើងមានន័យថា option ហ្នឹងឧទាហរណ៍ចម្រុះដែលគេដាក់ប្រមាណនេះគេដាក់grow ហ្នឹងប្រមាណហ្នឹងយើងអត់ត្រូវការយើងអត់វាអត់ត្រូវតាមតម្រូវការរបស់យើងណាយើងអាចកំណត់ដោយខ្លួនឯងបានដោយយើងជ្រើស option ខាងក្រោមនេះជា option នេះយើងអាចសេរីខ្លួនឯងបានចង់បានសាយវារឿងធំបន្តិចអញ្ចឹងទៅបាទចង់បាន transparency វារៀងមិនរៀងស្មៅខ្លាំងឬក៏ដិតខ្លាំងអីចឹងទៅដូចបាញ់ថ្នាំអីចឹងក៏ដាក់ទៅណាអូខេអញ្ចឹងត្រង់ហ្នឹងបងប្អូនអាចរៀនអនុវត្តខ្លួនឯងបានត្រង់ហ្នឹងបាទមាន 3D ចង់បានទំហំ 3D អីនេះអក្សរយើង 3D អីចឹងស្មៅយើងណា 3D អញ្ចឹងដាក់ទៅណាវាមានច្រើនទៀតណាហើយមានពណ៌ណាពណ៌ឃើញទេយើងអាចកំណត់បានណាបាទចឹងវាមានអីគេមាន shadow អានេះវាដូចទៅនឹងអានេះណាជំរើសពួកនេះណាវាយកអាពួកហ្នឹងមកឲ្យយើងធ្វើការកំណត់ណាវាមាន outline មាន shadow មានបាទ resolution ណាឃើញទេអ
ចឹងបងប្អូនអាចបានកំណត់បានណាអូខេចឹងទូទៅគឺខ្ញុំមិនសូវប្រើដោយខ្លួនឯងទេខ្ញុំយករបស់គេមកប្រើទេបាទនេះក្រអីគឺយករបស់គេបាទshadow គឺយករបស់គេដែរណាបាទ resolution ហ្នឹងក៏ប្រើរបស់គេដែរតើតើជាមួយ number style ហ្នឹងទូទៅគេប្រើប្រាស់ទៅលើអក្សរណាទៅលើលេខជាស្រ័យផងបាទបើសិនជាវាលេខវាជាលេខអីយើងអាចកំណត់បានតែនេះវាមិនមែនជាលេខទេណាវាជាអក្សរអញ្ចឹងយើងអាចកំណត់បានទេអូខេបន្ទាប់មកវាមានអីទៀតបាទអានេះអត់ជាបញ្ហាទេអានេះខ្ញុំអត់សូវច្បាស់ដែរអត់សូវស៊ីជម្រៅដែរត្រង់ហ្នឹងអត់ដែរទៅប្រើវាផងដល់ពេលនេះវាជាលក្ខណៈ mode អក្សរដែរយើងអាចរើស default របស់គេគឺយកអញ្ចឹងបើថាយើងចង់បានកំណត់ផ្សេងពីនឹងទៀតយើងអាចយកខាងក្រោមនេះអញ្ចឹងទៅណាគេហ្នឹងគឺខ្ញុំអត់ច្បាស់ដែរជាស្រ័យផងពីប្រឡោះខាងក្រោមនេះអត់សូវយល់ដែរណាដោយសារតែខ្ញុំអត់សូវប្រើវាដែរណាឥឡូវយើងសាកមើលតើហ្នឹងវាមិនអត់មានអីកើតឡើងផងអូខេអញ្ចឹងសម្រាប់កន្លែងបាទមុខងារ A ហ្នឹងយើងដាក់មកនៅលើវាគេដាក់ text effect ហ្នឹងគឺយើងរចនាទៅលើអក្សររបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងទេអូខេមកបានរយៈពេល11នាទីអីគឺគាត់ថា effect ទៅលើអក្សររបស់យើងគឺកែកុនអក្សររបស់យើងឲ្យមានសពនភាពគឺ11នាទីណាអូខេអញ្ចឹងយើងនឹងបន្តតិចទៀតចុះណាបាទអាចថាបន្តិចទៀតចុះអញ្ចឹងតាក់ទងជាមួយ A នេះបាទ A នេះគឺយើងដាក់highlight ទៅលើអក្សររបស់យើងណាឥឡូវឧទាហរណ៍ខ្ញុំចង់ highlight ខ្ញុំ select លើប៉ុណ្ណឹង highlight ពណ៌ខ្ញុំចុចលើពណ៌ហ្នឹងគឺ highlight ហ្នឹងណា node ចំណាំអញ្ចឹងណាចង់ដូរពណ៌វាចុចសញ្ញាព្រួយមកមានពណ៌អញ្ចឹងទៅណាខ្ញុំ select វាសិនបាទតែខ្ញុំដូរពណ៌នេះឃើញទេវាដូរឲ្យយើងណាចង់បានពណ៌ឲ្យផ្សេងពណ៌នេះហ៎បាទ select លើពណ៌ហ្នឹងទៅណាហ្នឹងសង្ឃឹមថាបងប្អូនតន់ហើយមួយទៀតអញ្ចឹងអានេះខ្ញុំសុំដោះវិញដើម្បីដោះ highlight ហ្នឹងយើងអត់អីបាក់ទេយើងចុចសញ្ញាព្រួយហ្នឹងទៅយើងយក no color គឺដោះធម្មតាវិញណាអញ្ចឹងសង្ឃឹមថាតន់បងប្អូនតន់ត្រង់ហ្នឹងហើយបន្តមកទៀតខ្ញុំអាចចូលដល់បាទ A មានពណ៌ពីក្រោមនេះពេលដែលយើងដាក់ mouse color នៅលើវាបោះ message ប្រាប់យើងថាវាជា font color គឺពណ៌អក្សររបស់យើងនេះឥឡូវអក្សររបស់យើងនេះអានេះដោយសារយើងដាក់ mode អក្សរនេះណាយើងប្រើ effect នេះណា effect អក្សររបស់យើងហ្នឹងគឺវាចេញទៅតាមអក្សរយ៉ាងហ្នឹងឥឡូវខ្ញុំដាក់ធម្មតាវិញខ្ញុំដាក់ធម្មតាខ្ញុំយកធម្មតាវិញចេះណាគឺពណ៌វាធម្មតាវិញហើយអញ្ចឹងទូទៅ default របស់Cambodia Word ពេលយើង share អក្សរដំបូងគឺចេញពណ៌ខ្មៅវិញអញ្ចឹងឧទាហរណ៍យើងចង់បានអក្សរយើងពណ៌ក្រហមពណ៌ខៀវអីយើង select លើអក្សរហ្នឹងទៅយើងអាចរើសបាទរើសពណ៌បានចុចសញ្ញាព្រួយហ្នឹងទៅមានពណ៌អក្សរយើងឧទាហរណ៍ខ្ញុំចង់បានអក្សរពណ៌លឿងអញ្ចឹងបងប្អូនឃើញទេអក្សរយើងពណ៌លឿងណាអូខេអញ្ចឹងត្រង់ចំណុចហ្នឹងគឺប៉ុណ្ណឹងបាទយើងអាចគាត់តែយើង select ទៅក៏វាបង្ហាញខាងលើនេះណាអា tool font ខាងលើនេះគឺក៏វាបង្ហាញដែរណាគាត់តែយើង select ប៉ុណ្ណឹងយើងអាចចុចនៅខាងនេះក៏បានបាទនៅខាងលើនេះក៏បានដែរគឺវាស្តៀងគ្នាវាដូចគ្នាទេបាទណានេះ new comment អីអត់អីបាក់ទេយើងអាច comment អញ្ចឹងទៅតែបើថាយើងមិនចង់ comment ទេយើងអាចដោះវាវិញទៅណាបាទអាចដោះវិញទៅអញ្ចឹងខ្ញុំអត់ចង់ comment អីទេបាទខ្ញុំអាច select លើហ្នឹងបាទអាច comment អីមួយទៀតក៏ comment ទៅណាអូខេអញ្ចឹងខ្ញុំអត់ comment ទេអញ្ចឹងបន្តមកទៀតយើងចូលដល់កន្លែងនេះបាទកន្លែងនេះគឺយើងមានតែយើង clear all formatting ទាំងអស់អ្វីដែលយើងបានកំណត់ពណ៌កំណត់អីហ្នឹងឧទាហរណ៍ថាយើងចង់ clear ឲ្យវាដូចដើមមួយទាំងអស់អត់អីពិបាកទេយើងគ្រាន់ select ទាំងអស់ឬក៏ control A មកយើងចុចទៅលើ A ហ្នឹងទៅនេះ A នេះគឺវាដោះទាំងអស់ឃើញបងប្អូនឃើញវាមកទំព័រដើមមួយទាំងអស់វាមកតម្រងដើមមួយទាំងអស់ណាអ្វីដែលយើងទៅសេប្រហែលគឺវាចេញដូចដើមទាំងអស់ណាវា clear format clear អីខ្ទេចអស់ហើយណាអត់មានអីទៀតទេណាអូខេអញ្ចឹងគិតថាវីដេអូហ្នឹងគឺប៉ុណ្្នឹងឯងមានតែប៉ុណ្្នឹងបាទហើយបើសិនជាមានចម្ងល់អីបន្ថែមទៀតគឺអាច comment ខាងក្រោមវីដេអូបានខ្ញុំធ្វើការឆ្លើយតបទៅកាន់វិញអញ្ចឹងត្រង់ចំណុច tab font ហ្នឹងគឺបញ្ចប់ត្រឹមភាគ2ហ្នឹងឯងហើយភាគក្រោយយើងនឹងចូលដល់ paragraph បន្តទៀតណាបាទអញ្ចឹងអរគុណច្រើនចំពោះការទស្សនាវីដេអូនេះបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបានវីដេអូចំណេះដឹងបន្តទៀតអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ